ទស្សនិកជនជាទីមេត្រីសម្តេចនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ញើលិខិតថ្លែងអំណរគុណជូនលោកកឹមសុខានិងភរិយាដែលបានបរិច្ចាគថវិកាចំនួន5000ដុល្លារសម្រាប់សង្គ្រោះពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់ សម្តេចនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានៅថ្ងៃទី16ខែតុលាឆ្នាំ2020បានផ្ញើលិខិតថ្លែងអំណរគុណជូនទៅដល់លោកកឹមសុខានិងភរិយាដែលបានចូលរួមបរិច្ចាគនៅថវិកាចំនួន5000ដុល្លារសហរដ្ឋអាមេរិកសម្រាប់ជួយសង្គ្រោះទៅដល់ប្រជាពលរដ្ឋដែលទទួលរងគ្រោះដោយសារតែទឹកជំនន់នៅក្នុងសារលិខិតរបស់សម្តេចនាយករដ្ឋហ៊ុនសែនរៀបរាប់យ៉ាងដូចនេះថាខ្ញុំតែងតែមានមោទនភាពយ៉ាងជ្រាលជ្រៅដោយសារតែគុណធម៌ដ៏ថ្
ានអាសន្នក្នុងនាមរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាខ្ញុំសូមថ្លែងអំណរគុណយ៉ាងស្មោះចំពោះជំនួយជាថវិកាចំនួន5000ដុល្លារសហរដ្ឋអាមេរិកដែលអាយអាដាមនិងលោកជំទាវបានផ្ដល់ជាកិច្ចជួយសម្រួលទៅដល់ការដោះស្រាយផលវិបាកដោយសារតែទឹកជំនន់ដែលកើតចេញពីគ្រោះធម្មជាតិក្នុងពេលបច្ចុប្បន្ននេះសូមជម្រាបថានៅថ្ងៃទី16ខែតុលាឆ្នាំ2020លោកកឹមសុខាអតីតប្រធានគណៈបកសង្គ្រោះជាតិបានចូលរួមបរិច្ចាគថវិកាចំនួន5000ដុល្លារសហរដ្ឋអាមេរិកជូនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាសម្រាប់ជួយសម្រួលប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែទឹកជំនន់នេះពេលកន្លងទៅលោកកឹមសុខាក៏បានចូលរួមជួយឧបត្ថម្ភទៅដល់រាជរដ្ឋាភិបាលដើម្បីជាចំណែកដោះស្រាយបញ្ហាប្រឈមនានាដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាដូចជាជួយឧបត្ថម្ភទឹកប្រាក់ចំនួន5000ដុល្លារសហរដ្ឋអាមេរិកដល់កម្មវិធីប្រយុទ្ធប្រឆាំងទប់ស្កាត់និងបង្ការជំងឺ COVID-19 និងជួយឧបត្ថម្ភទៅដល់ជនរងគ្រោះដោយសារតែការបាក់រលំអាគារនៅក្នុងខេត្តកែបផងដែរ។